ឆ្នាំនេះប្រទាលអត់សូវមានច្រើនដោយសារប្រហែលជាវាក្តៅខ្លាំងទៅមើមវានេះពីឆ្នាំឆ្នាំតមិញវាបាក់ទាលឈ្មោះទាលផាត់ប្រមូលហ្នឹងហើយហើយនឹងបងប្អូនខាងផ្សេងហៅទាលអីទេហើយឈ្មោះនេះហៅវាចូលអញ្ចឹងគិតទៅថាល្បាក់ឆ្នាំ1997 ដែលខ្ញុំចាប់ដើមចាប់អារម្មណ៍លើរុក្ខជាតិហ្នឹងគឺតាំងពេលហ្នឹងគឺស្គាល់វាហ្នឹងដោយសារហៅតាមយាយយាយតាតាយកវាទៅដាំនៅវត្តបាទវត្តអាស្រមកន្លែងសាលាសិប្បដ្ឋានសុភីភូមិសុភីឃុំរតនៈអឺស្រុកបាត់ដំបងកាលហ្នឹងជំនាន់ហ្នឹងណាឥឡូវហ្នឹងហៅអាស្រមព្រះគុណកតរបស់អាចារ្យសវងអគ្គអគ្គធម្មាចារ្យបុត្រសវងគបណ្ឌិតបុត្រវងគេត្រូវអញ្ចឹងទៅហៅតាមចាស់ចាស់ហ្នឹងណាឪគាត់ទៅរៀនម៉ែទៅរៀនធម៌ហ្នឹងទៅក៏ស្គាល់ពីនឹងឯងមកពូជបែបបានពីកាលហ្នឹងឯងមកអញ្ចឹងឈ្មោះនេះខ្ញុំមិនចេះហៅខ្លួនឯងទេអញ្ចឹងឈ្មោះផាត់ប្រមូលហើយក្រោយមកហ្នឹងគឺមានការបាទស៊ើបគេស៊ើបសួរទៅថាអ្នកខ្លះគេហៅប្រទាលកូនងាយមិនដឹងថាកូនងាយរបៀបម៉េចទេប៉ុន្តែដឹងថាបើនៅថៃវិញគេរៀបការថ្មីថ្មីអីប្តីប្រពន្ធគេយកប្រទាលហ្នឹងទៅដាំរួមគ្នាអញ្ចឹងណាហ្នឹងហើយហើយអាហ្នឹងតាមការស្រាវជ្រាវរបស់ខ្ញុំវាមិនថាផ្លូវការមិនផ្លូវការព្រោះយើងមិនមែនរដ្ឋណាមិនអង្គភាពរដ្ឋណាមិនមែនជាបុគ្គលិករដ្ឋអញ្ចឹងវាជាការស្រាវជ្រាវឯកជនរបស់ខ្ញុំហ្នឹងហើយហើយមិនដឹងថាវាយ៉ាងផ្លូវការយ៉ាងម៉េចទេហ្នឹងហើយអានេះវាជាចំណាប់អារម្មណ៍ជាការអង្កេតជាការស្រាវជ្រាវផ្ទាល់ខ្លួនហ្នឹងហើយវាមិនមែនតំណាងឲ្យប្រទេសជាតិឬមួយក៏ស្ថាប័នជាតិរដ្ឋណាទេអត់មានទេគ្រាន់តែខ្ញុំវាចូលចិត្តរុក្ខជាតិក៏ចាប់អារម្មណ៍ប្រទាលចឹងទៅហើយខែប្រាំងកោដើមខែវស្សាដោះដើមចេញផ្កាព្រាតសក្បោះចឹងមកហើយអាចដាំតាមគល់ស្លាគល់ដូងគល់អីចឹងទៅដាំតាមគល់ដាំផ្ទាល់ដីល្អជាងហ្នឹងហើយដោយសារវាបាយគុំលឿនណាហើយដល់យើងដាំដាក់ថោវាសូវបាយគុំលឿនទេហើយខ្យងក៏ចូលចិត្តស៊ីសម្បើមណាស់ដែរខ្យងច្រើនណាស៊ីគ្មានសល់ទេអញ្ចឹងទៅវាអន់អញ្ចឹងមិនថាឆ្នាំនេះផ្កាប្រទាលសឹងតែមិនមានហ្មងហ្នឹងហើយមិនដឹងនៅភ្នំអត់អ្មេចឬមិនទេទៅភ្នំវាក្តៅ2ឆ្នាំហើយឆ្នាំថ្មីក្តៅខ្លាំងចង់ខ្លោចមើមអស់ហើយហ្នឹងហើយអញ្ចឹងនេះលំអងគេសញីសឈ្មោះនេះសញីនេះដែរមានផ្លែបងប្អូនផ្លែវាក្របវាពោខ្មៅខ្មៅដូចក្របណែម្រេចចឹងប៉ុន្តែតូចជាងរាងដូចសប៉ែតរលោងណាម្រេចវាជ្រួញហើយដាំដោះចេញដើមហ្មងកពុលរ៉ាវាកពុលហើយស្លឹកវាក៏អាចបិទលើបោសឲ្យបោសឆាប់ធ្លាយដែរបុកបុកវាហើយអឺជួយឲ្យបោសឆាប់ធ្លាយហ្នឹងខ្ញុំដឹងតែប៉ុណ្្នឹងទេអីផ្សេងទៀតខ្ញុំមិនដឹងដែរគេថាការថាអធិប្បាយរបស់ខ្ញុំនេះគឺអ្វីដែលខ្ញុំដឹងទាំងប៉ុន្មានខ្ញុំនិយាយអស់ហើយវានៅឡើយតែបងប្អូនឬមួយក៏ថាបានរដ្ឋទេដែលវាអត់មានឃើញចេញការឯកសារជាផ្លូវការណាព្រោះថាបានរដ្ឋថាបានជាតិយើងវាមិនសូវនិយាយទៅខ្ញុំមិនដែលឃើញផងតាក់ទងរុក្ខជាតិប្រទាលទេតែឃើញតែចេញសេចក្តីប្រកាសអំពីការប្រើប្រាស់អំពីអីអីណាហើយរឿងគេស្រាវជ្រាវមិនមិនដឹងទេតែគាត់ថាជាសាធារណៈអត់ដែលឃើញហ្នឹងហើយចើបងប្អូនបានឃើញជួយ comment ប្រាប់ផងអរគុណច្រើនគ្រប់ជម្រាបលា។